ៅខាងក្រុងស្ទឹងត្រែងនៃខេត្តស្ទឹងត្រែងឯណោះវិញក៏អាជ្ញាធរបានបន្តបិទគប់បាទភូមិសាស្ត្រនៅឯខាងបាទក្នុងនោះគឺខាងក្រុងនេះតែម្ដងរយៈពេលមួយសប្ដាហ៍ទៀតដើម្បីទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃវីរុស COVID-19 បន្តទៅទៀតបើយោងតាមការដឹងពីលោកម៉ែនគង់នាយករងរដ្ឋបាលខេត្តនឹងជាអ្នកនាំពាក្យបានឲ្យ BTV ដឹងថាការសម្រេចបិទគប់ក្រុងស្រីសុផនបន្តរយៈពេលសំទុះក្រុងស្ទឹងត្រែងបាទបន្តរយៈពេល7ថ្ងៃបន្តទៀតរបស់ថ្នាក់ដឹកនាំខេត្តក្នុងការទុកពេលវេលាឲ្យក្រុមការងារស្រាវជ្រាវរបស់មន្ត្រីសុខាភិបាលបន្តរោគអ្នកពាក់ព័ន្ធជាមួយនឹងអ្នកឆ្លង COVID-19 យកមកធ្វើសំណាក់វិភាគនិងកាត់ផ្ដាច់ប្រភពចម្លងទៅតំបន់ផ្សេងៗទៀតក្នុងក្របខណ្ឌខេត្តនោះលោកបានបញ្ជាក់ផងដែរថានៅថ្ងៃទី23ខែសីហាម្សិលមិញគឺក្រុមការងារឆ្លើយតបបន្ទាន់នៃមន្ត្រីសុខាភិបាលខេត្តនឹងបានរកឃើញវិជ្ជមាន COVID-19 ក្នុងសហគមន៍20កុម្ភៈចំនួន13នាក់ក្នុងនោះមាន COVID បម្លែងថ្មីប្រភេទ Delta ចំនួន4ករណីវិធានការនេះជាវិធានការរដ្ឋបាលមួយទៀតគឺបិទគប់ភូមិសាស្ត្រក្រុងស្ទឹងត្រែងអញ្ចឹងការបិទគប់គឺអ្នកណានៅកន្លែងណានៅកន្លែងហ្នឹងអត់មានចេញទៅណាទេអញ្ចឹងបិទគប់នេះមានរយៈពេល7ថ្ងៃគិតចាប់ពីម៉ោង 23:59 នាទីយប់ថ្ងៃទី10រហូតដល់ថ្ងៃទី24បាទខែសីហានេះបានជ្រាបហើយគឺការឆ្លងរាលដាលនៃបញ្ហាប្រភេទមានជំងឺ COVID-19 ជាប្រភេទថ្មី Delta ហ្នឹងបាទបានឆ្លងចូលក្នុងខេត្តស្ទឹងត្រែងយើងហើយអ្នកដែលពាក់ព័ន្ធប្រមាណ164អ្នកនោះប៉ុន្តែយើងកំពុងស្រាវជ្រាវរកជាក់ស្ដែងយើងរកឃើញលទ្ធផលដែលបានបញ្ជូនមកពី Pasteur បានបញ្ជូនមកពីមន្ទីរពិសោធន៍ជាតិវិញគឺយើងឃើញមាន9អ្នកឯនៅក្នុងខេត្តនៅក្នុងការបិទនេះគឺសំណុចសំខាន់ខ្ញុំបានបញ្ជាក់ជូនខាងដើមហើយគឺត្រូវរឹតបិទមែនតែនបាទចំពោះការធ្វើដំណើរចំនួនដែលត្រូវអនុញ្ញាតនោះមានដូចជាការអនុញ្ញាតសម្រាប់ការបំពេញការងារបំពេញភារកិច្ចរបស់មន្ត្រីរាជការសាធារណៈកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបាទការធ្វើដំណើរមូលហេតុសុខភាពបន្ទាន់ការដឹកជញ្ជូនទំនិញការដឹកជញ្ជូនគ្រឿងឧបភោគបរិភោគការដឹកជញ្ជូនទំនិញយុទ្ធសាស្ត្ររបស់រដ្ឋសេវាសង្គ្រោះបន្ទាន់សេវាសុខាភិបាលផ្សេងៗសេវាគ្លីនិករដ្ឋបច្ចាក់វ៉ាសាំងយកសំណាកបាទក៏ដូចជាការអនុវត្តនៅកាតព្វកិច្ចផ្សេងៗទៀតដើម្បីបម្រើផលប្រយោជន៍សាធារណៈនឹងករណីចាំបាច់ហើយបើសិនជាស្ថានភាពនេះស្រួលបាទនឹងត្រឡប់មកអាចគ្រប់គ្រងបាននោះការសម្រេចរបស់ថ្នាក់ដឹកនាំនឹងបញ្ចប់ការបិទគប់ប៉ុន្តែសំខាន់សំខាន់មួយចំនួនទៀតជំនាញការបិទគប់ចំណោះអាសន្ននៅក្នុងភូមិសាស្ត្រក្រុងស្ទឹងត្រែងនៅខេត្តស្ទឹងត្រែងកាលពីវេលាម៉ោង 23:59 នាទីនាថ្ងៃទី17ខែសីហាកន្លងទៅរបស់រដ្ឋបាលខេត្តបន្ទុលនឹងថ្ងៃទី23ខែសីហាម្សិលមិញរយៈពេលជិតមួយសប្តាហ៍មកនេះគេបានសង្កេតឃើញថាប្រជាពលរដ្ឋមួយចំនួនមិនបានចូលរួមក្នុងការអនុវត្តតាមវិធានការរបស់រដ្ឋបាលខេត្តនោះឡើយគឺពួកគាត់នៅតែចេញចូលធ្វើដំណើរតាមដងផ្លូវជាធម្មតាហើយបីដូចជាវិធានការនៃការបិទគប់របស់រដ្ឋបាលខេត្តគ្មានន័យអញ្ចឹងដើម្បីឲ្យស្ថានភាពឆាប់វិលទៅរកស្ថានភាពល្អប្រសើរឡើងវិញថ្នាក់ដឹកនាំខេត្តបានអំពាវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់បិទគប់ទាំងអស់សូមកុំចាក់ចេញពីទីតាំងស្នាក់នៅមេតាចូលរួមអនុវត្តតាមវិធានការ3កុំ3កាពីនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅកតាបកិច្ចពាក់ម៉ាស់និងកតាបកិច្ចរក្សាគម្លាតសុវត្ថិភាពបុគ្គលឲ្យបានគ្រប់គ្នាសូមបញ្ជាក់ជូនថាគិតត្រឹមល្ងាចថ្ងៃទី23ខែសីហាឆ្នាំ2021ម្សិលមិញនេះអ្នកឆ្លងជំងឺ COVID-19 សរុបទូទាំងខេត្តស្ទឹងត្រែងមានចំនួន889នាក់ក្នុងនោះស្រីចំនួន439នាក់ជាសះស្បើយបានចំនួន527នាក់ក្នុងចំណោមនោះស្រីចំនួន236នាក់និងអ្នកដែលកំពុងតែសម្រាប់ព្យាបាលគឺមានចំនួន355នាក់ក្នុងចំណោមនោះស្រីចំនួន201នាក់ហើយអ្នកដែលឆ្លង COVID-19 បម្លែងថ្មីប្រភេទ Delta កើនឡើងដល់ចំនួន28ករណីក្នុងចំណោមនោះស្រីមានចំនួន16ករណី